ើងឃើញថាបើនិយាយពីមកកម្មជាក្រមយើងគឺអាណានិគមយួនគឺទុកឲ្យខ្មែរក្រមដើរក្រោយទាំងអស់អត់មានឱកាសអីទាំងអស់អាការអាចំណុចទី1ហ្នឹងខ្ញុំទៅនិយាយបានខ្ញុំនិយាយចូលបន្តិចចំណុចទី1ហ្នឹង no poverty ហ្នឹងគេចង់និយាយថានៅ2030ខាងមុខហ្នឹងគេតតលុបបំបត្តិអាភិបក្រីក្រនោះមកអាភិបក្រីក្រឲ្យអស់កុំឲ្យមានមនុស្សណាដែលរស់នៅក្នុងមួយថ្ងៃហ្នឹងបានតែមួយរៀល25សេនទេមាន17ចំណុចប៉ុន្តែចំណុច17ចំណុចខ្ញុំបានរ៉ារ៉ាប់ឲ្យមិញហើយឥឡូវយើងចូលចំណុចទី1វិញចុះណាប៉ុន្តែក្នុង17ចំណុចហ្នឹងបើសិនយើងនិយាយពីគេហៅថាថាបែអង់គ្លេសហៅ target យកទឹះដៅហ៎ជាគោលទឹះដៅហ៎ទឹះដៅរបស់គុនទឹះដៅវាមានដល់169ទឹះដៅហ៎ហ្នឹងហើយនឹងសរុបហ៎និយាយសរុបក្នុងគោលការណ៍ដល់169ទឹះដៅចរន្តមែនទេចរន្តណាស់គុនមានតិចទេចរន្តណាស់ហើយបើសិននិយាយគេពីពាក្យថាសិច្ចនេកកហ្នឹងគឺគេនិយាយថាការបង្ហាញការបង្ហាញទៅថាតោតរបៀបធ្វើក៏ធ្វើរបៀបយ៉ាងណាណាអញ្ចឹងការរបៀបទី1ទី2អញ្ចឹងណាការបង្ហាញគេដូច្នេះការបង្ហាញគេអាខាប់ពាក់អង់គ្លេសហៅថា indicators ហ្នឹងវាមានរហូតដល់230ឯណោះ indicators គាត់ច្រើនណា indicator ច្រើនណា indicator ថាគេហៅថាប្រភេទគឺថាកន្លែងអសិជនេការរបៀបថាការកលឺដែលយើងចង់ធ្វើនឹងដោះស្រាយបញ្ហាហ្នឹងវាមានកលឺយ៉ាងចឹងប្រមាណចឹងណាគាត់ណាអាហ្នឹងអាអសិជនេការហ្នឹងឯងដូច្នេះអាគោលការណ៍ទី1 poverty គោលការណ៍ទី1ហៅអង់គ្លេសហៅថា no poverty គេនិយាយថាលុបបំបត្តិនៅភាពអត់ឃ្លានភាពក្រីក្រលំបាកទូរភិកទូរវត្តហ្នឹងដូច្នេះអាការលុបបំបត្តិហ្នឹងខ្ញុំជឿថាគោលការណ៍ហ្នឹងវាជាគោលការណ៍សាធារណៈរបស់អង្គការសហជាតិមិនមែនជាគោលការណ៍សម្រាប់តែប្រទេសវៀតណាមមួយឬក៏សម្រាប់ប្រទេសកម្ពុជាមួយឬក៏សម្រាប់ប្រទេសថៃឡាវមួយទេគឺវាគោលការណ៍នេះវាជាគោលការណ៍ទូទៅហើយគោលការណ៍ហ្នឹងទៀតពំនោះសោទៀតការដែលលុបបំបត្តិនៅគេហៅថាការភាពក្រីក្រហ្នឹងបើសិនជាតាមគេហៅថាកម្រិតការ standard international standard living standard ហ្នឹងកម្រិតនៃជីវភាពដែលប្រជាជននៅរស់នៅហ្នឹងគេគិតថាប្រជាជននៅរស់នៅហ្នឹងគឺមិនអោយក្រមខ្សែបន្ត$1គេហៅថា $1 25សេនបើថាបើសិនអា target ទី1ទិសដៅទី1របស់ចំណុចទី1ហ្នឹងទិសដៅទី1ហ្នឹងភាសាអង់គ្លេសគេយើងបកប្រែភាសាខ្មែរមកថាដើម្បីបោកលុបបំបត្តិចោលនៅភាពក្រីក្រហ្នឹងនៅឆ្នាំ2030ហ្នឹងអូវអស់ឲ្យធ្វើម៉េចកំអល់ប្រជាជនហ្នឹងក្រមបន្តនៅក្រមខ្សែបន្តក្នុងរស់មួយថ្ងៃក្របបានតែមួយរៀល25សេនគេមិនចង់ឲ្យឃើញប្រជាជននៅតំបន់ណាក៏ដោយតំបន់ណាក៏ដោយគេមិនចង់ឲ្យឃើញថាប្រជាជននោះនៅបានតែក្នុងតែមួយថ្ងៃបានតែមួយរៀល25សេនក្រមខ្សែបន្តហ្នឹងគេមិនចង់ឲ្យឃើញអាហ្នឹងបើសិនប្រជាជនយើងរស់នៅក្នុងមួយថ្ងៃมันបានមួយរៀលឡើងចូលមួយរៀលឡើងខ្ញុំអធិហោឬថាក្នុងមួយខែដែលយើងរស់បានខ្ញុំអធិហោយើងចែកជាងណាហើយបើថាมันមួយថ្ងៃมันបានមួយរៀល29សេនទេបានថាប្រជាជនយើងនៅក្រឡើយអាការលុបបំបត្តិហ្នឹងគឺថាប្រទេសវៀតណាមហ្នឹងគឺអត់មានឆ្លើយតបទៅតាមអាតម្រូវការរបស់អង្គការជាតិទេឃើញបើសិនជាតាមដែលយើងសិក្សាទៅសាជ្រាវខ្លះទៅនៅកម្ពុជាក្រមយើងខ្មែរយើងខ្មែរក្រមយើងគឺជាអ្នករងគ្រោះធន់ជាងគេអាប្រការទី1នេះគឺអ្នកក្រីក្រឃើញទេយ៉ាងម៉េចបើយើងនិយាយអញ្ចឹងឥឡូវបងប្អូនកំពុងតែស្ដាប់បងប្អូនកំពុងស្ដាប់តែខ្ញុំនិយាយនេះបងប្អូនដឹងយល់ហើយតើកូនចៅរបស់បងប្អូនប្រហែលអ្នកក្នុងមួយឆ្នាំទៅប្រេងគួរធ្វើការទៅស៊ីស្នួលគេហើយតើបងប្អូនប្រហែលអ្នកដែលអស់លោកអ្នកបលំឡើងហ្នឹងប្រហែមសើមហ្នឹងនិយាយប្រហែមសើមខ្មែរក្រមប្រហែមសើមឡើងហ្នឹងតោឆុងតែតោអង្គុយផឹកកាហ្វេហេពាក់អោពាក់ក្រវ៉ាត់ឃើញគេហៅថៃហ្នឹងក្រវ៉ាត់ហើយអោក៏មានស៊ូតគេអោហើយតោចូលធ្វើការទៅក្នុងអង្គុយក្នុងយ៉ាងផងក្នុងការិយាល័យធ្វើការ
សួរថាតើខ្មែរក្រមខ្ញុំសួរសំណួរវិញតើខ្មែរក្រមប្រមាណអ្នកនៅតាមភូមិស្រុករបស់អត់លោកណាកំតន់និយាយពេញខ្ញុំនិយាយហ្នឹងអត់ដូចតែពេញមកប្រទេសនៅតំបន់មេគង្គទន្លេមេគង្គដែលខ្មែរក្រមយើងនៅដល់ហើយខ្ញុំនិយាយតែមួយគឺនៅបន្តតតតអស់ឯងឥឡូវសួរសំណឹកសួរថាតើនៅភូមិស្រុករបស់បងប្អូនកំពុងតរស់នៅសត្វថ្ងៃហ្នឹងតើព្រលឹមឡើងមានប្រមាណអ្នកដែលពាក់អោកកហៅថាមានចង់ខ្សែក្រវ៉ាត់ហើយពាក់អោស្អាតចូលទៅការិយាល័យតង្គុយធ្វើការនៅអក្នុងអាភិសតើប្រមាណអ្នកឃើញបើសិនជាអស់លោកអ្នករស់នៅឃើញមិនចាំបាច់ក្នុងឃើញបងប្អូនដឹងហើយដឹងថាបងប្អូននៅតាមភូមិស្រុករបស់ខ្មែរយើងខ្ញុំដឹងនៅកម្ពុជាក្រុមយើងតាមភូមិស្រុកយើងដឹងទាំងអស់កូនចៅនរណារៀងដល់ណាកូនចៅនរណាទៅធ្វើស្អីក៏ដឹងទាំងអស់មិនចាំបាច់ទេរឿងនឹងបងប្អូនសិក្សាអាហ្នឹងហើយចំណាច់អស់ដែលកូនចៅយើងទាំងអស់គេខ្មែរក្រមដែលនៅតាមភូមិស្រុករបស់យើងហ្នឹងតោវិចសំពេចោលស្រុកចោលទេតោស្រុកតោតោខាងលើបេងកោដើម្បីធ្វើការយកមកចិញ្ចឹមជីវិតឃើញទេយកមកចិញ្ចឹមជីវិតដើម្បីលុបបំបាត់នូវអភិភេកកងប៉ាន់តែជាអកុសលបងប្អូនធ្វើច្រើនកាលណានៅតែក្រងកាលហ្នឹងឃើញទេគឺលទ្ធផលជីងមកបានន័យថាយើងចង់និយាយថាខ្មែរក្រមយើងវត្តោជាកាហៅថាតេសិកររបស់សង្គមនៅទីនោះតេសិករគុនជាតេសិករជាខ្ញុំកញ្ចេះក្នុងសង្គមមួយដែលมันមានសិទ្ធិសេរីភាពស្មើគ្នាចំពោះមុខច្បាប់ដូចជាទស្សនភាពកាត់ឡើងថ្មីថ្មីខ្ញុំមិននិយាយទេខ្ញុំមិនអត់ថាសប្បាយទេទស្សនភាពរឿងសាសនាហ្នឹងឯងបានទេគីមើងងាយដាក់បន្ថោកបន្ទាបរបស់យើងគឺខ្ញុំមិនចង់និយាយដល់រឿងនឹងជាជាតិសាសន៍មួយខ្ញុំមិនចង់និយាយដល់រឿងគេកាខ្ញុំអាចប៉ះប៉ាល់បានតែខ្ញុំចង់និយាយថាប្រជាជនយើងត្រូវបានគេទុកឲ្យដាក់នៅពីក្រោយដើរពីក្រោយរហូតអត់មានឱកាសមិនខ្មិចទេគុនពេលណាខ្ញុំនិយាយឱកាសគេហៅថាបើប៉ះភាសាវៀតណាមគេថាគឺរយបងប្អូនគឺរយឱកាសគឺរយឱកាសហ្នឹងឯងយើងអត់មានគឺហើយខ្ញុំកូនចៅយើងអត់មានឱកាសបើសិនតែបានទៅរៀនបន្តិចតូចហើយគ្មានឱកាសទៅចូលតង្គុយទៅធ្វើការទៀតជាមួយគេទៀតគេមិនឲ្យតម្លៃទៅធ្វើការគេមិនឲ្យតម្លៃសួរថាអាហ្នឹងតើវាយុទ្ធធាត់អត់អានេះវាចូលតអាចំណាច់ទី16នេះ SDG សាសនាដឹមគោលអាចំណាច់ទី16គេមាននិយាយច្បាស់ណាស្ថាប័នខ្លាំងប្រកបដោយយុទ្ធធម៌និងសន្តិភាពហើយតើសួរថាតើអា16នេះខ្ញុំណានេះខ្ញុំនិយាយទី1ហ្នឹងណាប៉ុន្តែបើទី1វាពាក់ព័ន្ធអា16នោះរហូតណាភាពយុទ្ធធម៌ឯណាបើសិនជាប្រជាជនយើងរស់នៅក្រមអាណានិគមរបស់គេអត់មានឱកាសតិចណាសូម្បីតែសិទ្ធិរបស់ខ្លួនហ្នឹងក៏គ្មានដែរសិទ្ធិសាសនាដូចជាភូមិកន្លែងជាដើមតែគុនឃើញគេយកតូននេះគេយកតូន excavator ទៅបញ្ឈូសចោលឈូសក៏ហៅថាកន្លែងអាកលែងកហោសក្ការៈបុជារបស់ខ្មែរក្រមយើងធ្វើឡើងដើម្បីឲ្យកូនចៅខ្មែរក្រមនៅតំបន់នោះអ្នកក្រីក្រហ្នឹងឲ្យអ្នកក្រីក្រទៅរៀនសូត្រធ្វើនឹងការសង់ស្អីហ្នឹងសាលាឆោទៀនកហោថាសារីមង្គលឧឈានភូមិកន្លែងនេះគឺជាកន្លែងមួយអបព្រំផ្ដាល់នៅចំណេះដឹងទូទៅដល់ប្រជាជនយើងក្រីក្រនៅតំបន់នោះហើយក្រីក្រហ្នឹងគឺថាចំណុចទី1របស់ SDG គេនិយាយឃើញទេជាជនក្រៃក្រោក្រៃក្រោហ្នឹងបើសិនតំណែងអត់មានលទ្ធភាពអត់មានលទ្ធភាពទៅរៀនសូត្រទៅឆ្ងាយយ៉ាងហោចណាស់ក៏ឲ្យបងប្អូនកូនចៅយើងនៅម្ដំភូមិកន្លែងហ្នឹងមានឱកាសទៅរៀនអក្សរខ្មែរដែរឃើញទេមានឱកាសទៅរៀនអក្សរខ្មែរឲ្យដឹងយ៉ាងហោចណាស់ឲ្យដឹងអត្តសញ្ញាណរបស់ខ្លួនថាយើងជាអ្នកកាន់ពុទ្ធសាសនាយើងភាសារបស់យើងនិយាយភាសាខ្មែរតែអត្តសញ្ញាណរបស់យើងគឺយើងមានពាក់សម្លៀកបំពាក់គ្រប់សពបែបអ្វីតោជារបស់ខ្មែរអាហ្នឹងអត្តសញ្ញាណរបស់យើងកំពុងធ្វើការតស៊ូនៅលើឆាកអន្តរជាតិប៉ុន្តែជាអកុសលយួនក្រន្តអាជ្ញាធរយួនក្រន្តនិយាយអោតស្ដាប់បានប៉ុន្តែគ្មានការអនុវត្តស្អីទាំងអស់ដូច្នេះសូមបីសាលាច្រទៀនរបស់ខ្មែរក្រមមួយដែលសាងសង់ដោយល្អត្រចះត្រចង់ដោយមានការជួយឧបត្ថម្ភគាំទ្រនៅបងប្អូនជុំវិញពិភពលោកប
ប៉ុន្តែនៅតែមួយព្រិចភ្នែកប៉ុណ្ណោះគេមិនកំតិចចោលគេវាយកំតិចសាលាឆោតទេនឹងចោលសួរថាតម្លៃរបស់សាសនាយើងនៅតម្លៃទីណានេះជាបញ្ហាមួយចោតមួយដូចអត់សួរតើសិទ្ធខ្មែរក្រមដែលមានចែងនៅក្នុងសត្តិកតកាសញ្ញារបស់អង្គការសហជីវិតជាច្រើនដែលអាចញាធរយួនដែលរដ្ឋាភិបាលយួនដែលជាហតិលិខិតដែរនោះសួរថាតើសិទ្ធនៅយុត្តិធម៌ហើយសិទ្ធនៅកន្លែងណាបើនៅពេលដែលខ្មែរក្រមភូមិកុនរ៉ែងគេថាសាលាចរទានសេរីមង្គលអូសៀនភូមិកុនរ៉ែងហ្នឹងត្រូវបានអាជ្ញាធរយួនវាយបំកំទេចចោលឈូសម្លើងចោលនៅសល់តែកំទេចអញ្ចឹងហើយសួរថាតើសិទ្ធ freedom of religion ហ្នឹងសេរីភាពនៃសាសនាហ្នឹងសេរីភាពបញ្ជីមតិសេរីភាពសាសនាអាហ្នឹងក៏ប៉ះពាល់ដល់ការសេរីភាពជួបជុំទៀតគាត់ពោះកន្លែងហ្នឹងកន្លែងជួបជុំរបស់ខ្មែរក្រមហ្នឹងណាតើឈូសអាហ្នឹងចោលមួយឈូសសនាភូមិកន្លែងមួយឈូសសាលាចរទានមួយចោលនេះវាចូលដល់ឈូសរំលើងចោលនៅអាគោលការណ៍របស់អង្គការជាតិអញ្ចឹងអាគោលការណ៍របស់អង្គការជាតិគឺនិយាយអំពីសេរីភាពសាសនាសេរីភាពអបិយជំនឿសេរីភាពការជួបជុំសេរីភាពការដើរហោះសេរីភាពការរៀនសូត្រគប់សពបែបយ៉ាងទៅហើយចាស់សួរថាសេរីភាពទាំងអស់នោះសេរីភាពដែលបងប្អូនយើងកូនចៅយើងនៅភូមិម្ដំភូមិកំរែងតោតាគួរណាស់តែតើបានរៀនសូត្រឃើញគួរណាស់តើបានរៀនសូត្រហើយចាស់សួរថាតើបើគេឈូសឆាយអាហ្នឹងតោបានន័យថាបទអក្រកម្មមួយដែលប្រឆាំងជាមួយនឹងវប្បធម៌ទំនៀមទម្លាប់របស់ខ្មែរក្រមយើងត្រូវបានយន់ធ្វើឡើងក្នុងហ្នឹងរឿងនេះវាជារឿងប្រវត្តិសាស្ត្រអត់មានជារឿងមួយដែលយើងនិយាយហើយនេះវាជារឿងប្រវត្តិសាស្ត្រហើយដូច្នេះអាហ្នឹងយើងចង់សរបញ្ជាក់មួយថាការឈូសឆាយនៅសាលាឆោតទៀននឹងចោលដូចជាឈូសឆាយនៅខឿនវប្បធម៌របស់ខ្មែរក្រមចោលអញ្ចឹងរកខ្មែរពុទ្ធសាសនាចោលអញ្ចឹងហើយក៏ជាការបំភ្លេចបំផ្លាញនៅការអប់រំរបស់កុមារាកុមារីនៅក្នុងទីនោះដែលគេដែលអត់មានលទ្ធភាពជីកកង់ជីកម៉ូតូជីកឡានទៅឆ្ងាយណា20សានប្រកលគុណសួរថាយើងអ្នកក្រក្របើចំណុចទី1ដែលយើងនិយាយភាពក្រណាឃើញភាពក្រវាពាក់ព័ន្ធរឿងហ្នឹងពាក់ព័ន្ធរឿងអាសាលាចរធានភូមិកន្លែងហ្នឹងដោយសារតែសាលាចរធានភូមិកន្លែងយើងធ្វើដើម្បីឲ្យអ្នកក្រក្រហ្នឹងខ្មែរក្រខហ្នឹងគេអត់មានលទ្ធភាពហ្នឹងបើរៀនហ្នឹងណាហើយសួរតាឥឡូវគេឈូសឆាសាលាចរធានចោលឈូសឆាកន្លែងឡើងជាសការៈបុជារបស់បងប្អូនពីរាប់ពាន់ឆ្នាំមុនអាណានិគមយួនមកទៀតមុនអាណានិគមបារាំងមកទៀតនៅទីនោះយើងមានជាសារខោហើយដូច្នេះតើគេឈូសឆាយគឺបុព្វធរទំនៀមទម្លាប់ប្រពៃណីយើងចោលនឹងសួរថាតើអនាគតរបស់កូនចៅយើងនៅម្ដំនោះមានតោចិត្តយ៉ាងណាបើនៅពេលដែលសិតទាំងឡាយដែលខ្មែរក្រមយើងកូនចៅខ្មែរក្រមយើងប្រជាជនខ្មែរក្រមគួរនឹងទទួលបានតោតាមរយៈនៃគោលការណ៍របស់សិទ្ធិមនុស្សគោលការណ៍អង្គការសហជីវិតស្ដីអំពីសិទ្ធិមនុស្សក្តីស្ដីអំពីជនជាតិដើមក្តីឃើញទេដូច្នេះអាហ្នឹងវាពាក់ព័ន្ធទាំងអស់ទាំងសិទ្ធិមនុស្សក្តីទាំងសិទ្ធិជនជាតិដើមក្តីសិទ្ធិអីគឺថាវាប៉ះពាល់ទាំងអស់គឺយួនធ្វើនឹងខុសច្បាប់ 100% គឺអត់មែនត្រូវទេដូច្នេះអាគោលការណ៍ទី1នៅថ្ងៃនេះដែលយើងនិយាយ No Poverty គឺថាបំបត្តិនៅភាពក្រីក្រហ្នឹងបងប្អូនយកទៅគិតតើបងប្អូននៅហប់នៅក្នុងភូមិសក់បងប្អូនហ្នឹងតើក្នុងភូមិរបស់យើងហ្នឹងសួរថាប្រហែលអ្នកឥឡូវថាក្នុងភូមិយើងមាន1000កាហៅអ្នកមានកម្លាំងធ្វើការសួរតើអ្នក1000មានកម្លាំងធ្វើការសួរថាបងប្អូនហប់ឬគឺថា100ក៏បានដែរក្នុងភូមិមួយសួរថា100អ្នកហ្នឹងមានប្រហែលអ្នកតើធ្វើការយ៉ាងផងតើភីសួរថា100អ្នកហ្នឹងតើស៊ីស្រួលគេតើខ្ញុំកញ្ចេះគេហ្នឹងប្រហែលអ្នកបងប្អូនមើលអាហ្នឹងដឹងហើយដឹងថាខ្មែរក្រមហ្នឹងខ្មែរក្រមយើងហ្នឹងគេទុកឲ្យនៅចោលហើយគេហៅថាអានេះបើយើងនិយាយពីប្រព័ន្ធណាប្រព័ន្ធគ្រប់គ្រងគេហៅថា systematic or systemic violation ការរំលោភបំពានទៅតាមប្រព័ន្ធគ្រប់គ្រងណាប្រព័ន្ធគ្រប់គ្រងទេគុណតែខ្ញុំនិយាយដល់ការរំលោភទៅដល់ប្រព័ន្ធគ្រប់គ្រងខ្ញុំនិយាយដល់រឿងអត្តសញ្ញាណកាងគឺទៀតការពុះសាកាងគឹកខ្មែរយើងពីមុនដាក់តុងយ៉ាវដាក់ផឹកទៅចោលខ្មែរយើងតប់ខ្មែរគេទេអត្តសញ្ញាណរបស់យើងយើងមានដូច្នេះប្រព័ន្ធរបស់គេកំពុងគេវាយបំបាក់វាយចោលហ្មងគេលុបចោលហ្មងអាហ្នឹងចង់សរបញ្ជាក់ថា systemic or systematic
violation អង់គ្លេសហើយ systematic violation នេះបងប្អូនមិនអាចសង្កត់បាននេះតើតើរើហ្មងតើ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 សាររើឡើងនៅអាគោលការណ៍គេហៅថាការគ្រប់គ្រងដែលគេហៅថារំលោភតាមប្រព័ន្ធតាមប្រព័ន្ធគ្រប់គ្រងតាមប្រព័ន្ធគ្រប់គ្រងរបស់អាជ្ញាធរយួនប្រព័ន្ធគ្រប់គ្រងអាជ្ញាធរយួនណាគឺថាអត្តសញ្ញាណរបស់ខ្លួនហ្នឹងគឺអត់មានដាក់ដល់ផឹកទេហើយអត់មានគេហៅថាយ៉ាងតក់ខ្មែរទេអស់ហើយចប់ហើយដូច្នេះអាហ្នឹងបងប្អូនណាអ្នកបងប្អូនក្នុងខ្មែរក្រមយើងតង់ម្ដុំ10លានអ្នកបងប្អូនយើងត្រូវតែយល់អាហ្នឹងឲ្យច្បាស់បងប្អូនយើងមានអត្តសញ្ញាណបានគ្រប់គ្នាហើយបងប្អូនត្រូវតែភ្ញាក់ផ្អើលភ្ញាក់ឡើងវិញឡើងថាការគ្រប់គ្រងរបស់អាណានិគមយួននេះគេចាំលុបបំបត្តិនៅអត្តសញ្ញាណរបស់យើងចិត្តសាស្ត្រលុបបំបត្តិនៅអត្តសញ្ញាណរបស់យើងឆ្លងតាមរយៈប្រព័ន្ធគ្រប់គ្រងប្រព័ន្ធគ្រប់គ្រងរបស់គុំមនីយួនគឺជាប្រព័ន្ធគ្រប់គ្រងបដិការប្រព័ន្ធគ្រប់គ្រងដើម្បីបំពេញនៅលើសិទ្ធិសេរីភាពរបស់ខ្មែរក្រមជាពិសេសសិទ្ធិសេរីភាពរបស់កាយយ៉ាងហោចណាស់ខ្មែរក្រមមាន ID អត្តសញ្ញាណក៏ស្គាល់ថាណែឯងជាខ្មែរណែឯងជាជនជាតិវៀតណាមណែឯងជាជនជាតិម៉ង់តៃស្អីដែរខ្ញុំឧទាហរណ៍អញ្ចឹងណាយ៉ាងហោចណាស់ក៏មានអត្តសញ្ញាណហើយ6ទៀតបើថាខ្ញុំនិយាយអញ្ចឹងខ្ញុំចូលទៅហ្មងខ្ញុំអត់ទុកទេបងប្អូនទាំងនេះខ្ញុំនិយាយលើកឡើងខ្ញុំសូមសរសើរយើងរស់នៅក្នុងប្រទេសអូស្ត្រាលីយើងសូមគោរពនៅប្រជាធិបតេយ្យរបស់អូស្ត្រាលី100,000ហ្មងយើងសូមគោរពប្រជាធិបតេយ្យរបស់ប្រជាធិបតេយ្យនៅអូស្ត្រាលីហើយយើងដង្ហែតាមនៅគោលការណ៍របស់រដ្ឋាភិបាលអូស្ត្រាលីដែលមានប្រមាណមកហ្នឹងយើងគោរពនឹងយើងប្រតិបត្តិទៅតាមគោលការណ៍យើងឃើញថាស្រុកអូស្ត្រាលីគឺគេមានច្បាប់ទម្លាប់គេគោរពតាមតោខ្ញុំលើកឧទាហរណ៍មួយបានណាលោកបងប្អូននៅក្នុងស្រុកមិនតាន់ដឹងខ្ញុំលើកឲ្យបងប្អូនដឹងនៅក្នុងស្រុកបងប្អូននៅក្នុងស្រុកអូស្ត្រាលីខ្ញុំនិយាយរឿងនៅនេះដែរខ្ញុំនិយាយនៅប្រទេសអូស្ត្រាលីវិញក្នុងប្រទេសអូស្ត្រាលីពេលណាដែលបងប្អូនទៅចូលទៅក្នុងសង្គមមកាច់ការសង្គមមកាច់ជាពិសេសគឺកន្លែងគេហៅ sandling កន្លែងគេជួយលុយជួយកាសប្រជាជនដែលថាអ្នកណាអត់មានការងារហ្នឹងគេឲ្យធ្វើគេឲ្យលុយដើម្បីឲ្យប្រជាជនធ្វើគ្នាអត់មានការងារនោះហើយ sandling ក៏ដូចថាជួយខ្លះដើម្បីរំលែកដើម្បីដោះតល់ហ្នឹងគាត់ជួយប្រជាជនហើយក្នុង form ក្តីឬ form ដែលអស់លោកនេះដាក់ចូលមកអូស្ត្រាលីហ្នឹងក្តី form ដែលអស់លោកដាក់ចូលមកគឺ form ណាក្តីគេហៅថាតម្រង់គោលការណ៍តម្រង់ខ្លែងការតម្រង់សរសេររបៀបសរសេរយើងសុំពាក់ណាដាក់ពាក់សុំហ្នឹងក្នុងដាក់ពាក់សុំរបស់អូស្ត្រាលីក្នុងសង្គមណាក្តីក្នុងនយោបាយឋានណាក្តីក្នុងនយោបាយឋានណាក្តីក្នុងការិយាល័យណាក៏ដោយគីមានដាក់ថាណែឯងជាអាប្រិជនីឬក៏ណອດអាប្រិជនីឃើញទេអាសំណួរ2ហ្នឹងគេសួរទាំងអស់ហើយគឺឬអាយឡង់ឌើសំណួរគេសួរពេលពួកសំណួរយ៉ាងម៉េចបានអូស្ត្រាលីគេឌីហ្សាញហ្វមអញ្ចឹងពួកប្រទេសប្រជាធិបតេយ្យគេគ្រប់នៅចន្ទជាតិដើមគេគ្រប់នៅចន្ទជាតិដើមពេលដែលហ្វមហ្នឹងដាក់អាពាក់សំហ្នឹងគេដាក់ថាណែឯងជាចន្ទជាតិដើមឬអត់មានយេសឬណូឬក៏ណាហើយមួយទៅកាន non aboriginal អញ្ចឹងណា non aboriginal អញ្ចឹងដាក់តែមិនមានជាចន្ទជាតិដើមអញ្ចឹងឬគេហៅថា forest strait islander ណាទីហោះពួកជនជាតិគេហៅថាកុលសម្ព័ន្ធនៅតាមកោះសំនួនហ្នឹងក្នុង form របស់គេក្នុងការដាក់ពាក្យសុំរបស់គេគឺមានទាំងអស់ឃើញគេមានទាំងអស់គេបានន័យថាយើងចង់សបបញ្ជាក់ថាអូស្ត្រាលីគេឲ្យតម្លៃទាំងជនជាតិដើមនៅស្រុកគេឃើញដើម្បីយ៉ាងម៉េចបានគេអនឡាញអញ្ចឹងពេលពួកអូស្ត្រាលីក៏គេមានថាវិការខ្លះគេជួយរំលែកចែករំលែកទៅដល់ជនជាតិដើមផងដែរគេមានពិសេសរបបពិសេសដែលពិសេសចឹងជនជាតិដតីឃើញពេលពួកអី migrant យើងមិនស្ដួលគេអីអញ្ចឹងមិនថាអត់ទេអត់ដូចគេប៉ុន្តែជាលក្ខណៈអាមេរិកនេះជាលក្ខណៈពិសេសមួយនៅជនជាតិដើមនៅស្រុកហ្នឹងគឺរដ្ឋថាអូស្ត្រាលីគេគ្រប់ណាគេគ្រប់គេគ្រប់សំបីតាការសំបីនយោរដ្ឋមន្ត្រីក្តីរដ្ឋមន្ត្រីសេក្តីវិធីការណារបស់រដ្ឋាភិបាលមុននឹងគេនិយាយឡើងគេនិយាយពីពាក្យថាគេផៃអរិស្ប៉ាច់គេសូមគោរពទៅដល់គេហៅ Custodian of the Land អ្នកដែលរក្សានៅទឹកដីតាមបែបមកតាំងពីអតីតនិងបច្ចុប្បន្នគេគោរពអត់គុណគេគោរពគេគោរពប៉ុណ្្នឹងណាដូច្នេះយើងឃើញថាបើនិយាយពីមកបើកម្មជាក្រមយើងគឺអាណានិគមយួនគឺទុកអុយខ្មែរក្រមដល់ក្រោយទាំងអស់
អត់មានឱកាសអីទាំងអស់អាការអាចំណុចទី1ហ្នឹងខ្ញុំទៅនិយាយបានខ្ញុំនិយាយចូលបន្តិចចំណុចទី1ហ្នឹង no poverty ហ្នឹងគេចង់និយាយថានៅ2030ខាងមុខហ្នឹងគេតតលុបបំបត្តិអាភាពក្រីក្រនោះមកអាភាពក្រីក្រឲ្យអស់កុំឲ្យមានមនុស្សណាដែលរស់នៅក្នុងមួយថ្ងៃហ្នឹងបានតែមួយរៀល25សេនទេនៅអាភាពខាងខ្លៃភាពក្រីក្រហ្នឹងមួយរៀល25សេនណាធំម៉េចគេលើកកម្ពស់ឲ្យប្រជាជនពិភពលោកណាដែលប្រជាជនណាដែលកំពុងតែមានភាពក្រីក្រហ្នឹងឲ្យក្នុងមួយថ្ងៃហ្នឹងឲ្យបានលើសពី1រៀល25សេនឲ្យលើសហ្នឹងយ៉ាងហោចណាឲ្យលើសពីហ្នឹងមកដល់ក្រោមហ្នឹងដូច្នេះអាហ្នឹងជាចំណុចទី2អាចំណុចទី1ចំណុចទី2គឺសិច្ចនីកោសិច្ចនីកោចាំធ្វើក្រោយអូខេឥឡូវសំណួរទី3ហ្នឹងកំអាលនិយាយយ៉ាងនិយាយមួយសិនឲ្យចប់ពីព្រោះមួយហ្នឹងវាមានស្អីគេមិននិយាយថាមានអត្តន័យវាក្នុងហ្នឹងវាប្រហែលអាមួយអាមិញថាហ្គេតតារហ្គេតហ្នឹងឡើយបានប៉ុន្មានហ៎អាតារហ្គេតមួយមួយហ្នឹងបើថាអាតារហ្គេតទី1ហ្នឹងអាតារហ្គេតទីដៅទី1ហ្នឹងគេនិយាយថាតោតលុបបំបត្តិនៅភាពក្រីក្រនៅឆ្នាំ2030ហ្នឹងកុំអោយមានមនុស្សក្រមកាលថាទទួលកាលហៅថាអឺនីងកាលហៅថាកលែងចំណូលអាប្រាក់ចំណូលហ្នឹងអោយក្រមក្នុងមួយរៀល25សេនទៅសោះអោយលើសពីហ្នឹងអូខេអោយលើសពីហ្នឹងត្រឹម2030ហ្នឹងឯងគឺថាហ្នឹងគោលការណ៍គោលការណ៍ប្រវត្តិប្រកបដោយជាភាពទី1របស់អង្គការជាតិអូខេ